ស្ដីបងប្អូនអស់គ្នារៀនធ្វើម្ហូបងាយៗជាមួយនឹង Channel ថ្ងៃអត់ទាស់ថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមកបង្ហាញបងប្អូនទាំងអស់គ្នាគឺមុខម្ហូបឆ្អឹងជំនីជ្រូកអបគ្រឿងអាំងទឹកឃ្មុំបាទទាំងអស់ហ្នឹងគឺជាគ្រឿងផ្សំបាទគ្រឿងផ្សំដែលខ្ញុំប្រើបាទមាននៅនេះបាទឆ្អឹងជំនីបងប្អូនណាបាទឆ្អឹងជំនីជ្រូកហ្នឹងយើងពីមកលាបទឹកវាស្អាតទៅណាបាទយើងឆ្អឹងជំនីហ្នឹងយើងទិញហើយឆ្អឹងជំនីដែរយើងចោះសាច់យើងច្រើនតិចណាមកវិស័យឆ្អឹងពេកបែរជាប់សាច់យើងច្រើនទៀតមកដល់ខែពេញមកហើយតបពីនឹងមកមានបាទនេះតាក់ពេញប៉ោះបងប្អូនណាបាទតាក់ពេញប៉ោះហើយនេះគុលជីវ៉ាន់ស៊ុយបាទគុលជីវ៉ាន់ស៊ុយយើងលាងទឹកវាឲ្យកាត់វាអញ្ចឹងទៅបាទគុលជីវ៉ាន់ស៊ុយហើយនឹងខ្ញីបាទខ្ញីនេះយើងហាន់វាឲ្យតេះតេះអញ្ចឹងទៅណាបាទខ្ញីហើយតបពីនឹងមកទៀតមាននេះព្រៃខ្យងបាទព្រៃខ្យងហើយនឹងខ្ទឹមបាទខ្ទឹមសខ្ទឹមសយើងយើងឆាំអញ្ចឹងក៏បានឬក៏គ្រាន់តែវាយវាក៏បានហើយបាទបោសសម្អាតវាចេញគ្រាន់តែវាយវាបាច់បាយក៏បានដែរហើយនឹងទឹកខ្មុំបាទបងប្អូនណានេះទឹកខ្មុំហើយនឹងបាទម្រេចម្រេចខ្ញុំប្រើម្រេចអត់ងខ្ញុំប្រើម្រេចអត់បាទម្រេចអត់ម្រេចខ្មៅម្រេចខ្មៅអត់ហើយបន្ទាប់ពីនឹងមកទៀតមានទឹកស៊ីអ៊ីវបងប្អូនណាបាទនេះទឹកស៊ីអ៊ីវហើយនឹងអានេះស៊ីអ៊ីវខ្មៅបាទស៊ីអ៊ីវខ្មៅផ្អែមបាទមកផ្អែមហើយនឹងស្ករស្ករសបាទនេះស្ករសអូខេគ្រឿងផ្សំមានតែប៉ុណ្្នឹងឯងណាតាយើងទៅមើលវិធីធ្វើបាទបងប្អូនដាក់ខ្ទះមកបាទដាក់ខ្ទះក៏បានឆ្នាំងក៏បានយើងមកប្រើហ្នឹងបាទដាក់ខ្ទះអញ្ចឹងហើយទៅវាក្តៅបន្តិចហើយយើងចាក់ប្រេងឆាចូលបាទចាក់ប្រេងឆាចូលមកលំអមមកនេះចាក់ចូលប៉ុណ្ណឹងមកចាក់ចូលហើយខ្ទឹមបងប្អូនណាបាទខ្ទឹមច្រាមយ៉ាងហ្នឹងដាក់ចូលដែរមកខ្ទឹមច្រាមខ្ញីយីហ្នឹងបាទដាក់ចូលមកហើយនឹងនេះដែរណាបាទគោជីវ៉ាន់ស៊ុយដាក់ចូលទៅមកយកចូលទៀតចូលបងប្អូនបាទដាក់ទឹកចូលហ្នឹងបងប្អូនមានទឹកស
ុបបាទបងប្អូនមានដាក់សុបដាក់ទឹកសុបក៏បានដែរបាទតែបើអត់មានដាក់សុបទេដាក់ទឹកធម្មតាអញ្ចឹងមកនេះដាក់ទឹកបាទដាក់ទឹកប៉ុណ្ណឹងទៅមកតែទៅទៅដាក់ទឹកចឹងហើយយើងងាស់វាចោលបងបាទយើងយកនេះមកយើងយកឆ្នាំងទៅមកបាទយកមកមកខកងាស់វាចោលឡូបាទដាក់ចឹងបងខ្ញុំមកងាស់វាចោលបាទងាស់វាចោល40នាទីបាទហើយងាស់វាចោល40នាទីហើយចាំយើងមកមើលទៀតអូខេបាទប៉ុណ្ណឹងសិនងាស់វាចោលទៅអូខេ40នាទីកន្លងទៅហើយហើយយើងមកមើលមកអូខេនេះគូហើយបាទចាំបងទៅយើងអរគុណដល់គូទឹកចឹងបាទគូទឹកចឹងវាចូលទៀតចឹងអូខេហើយយើងទៀតស្រង់មកបិទភ្លើងដែរបាទបិទភ្លើងបានហើយប៉ុណ្ណឹងចាំយើងបិទភ្លើងបានហើយទៀតហើយបន្ទាប់មកយើងស្រង់ហ្នឹងទៅបាទយើងស្រង់ដាក់ចាននេះដាក់អីមួយហ្នឹងទៅបាទយើងស្រង់វាមកដាក់ចឹងមកបងប្អូនហើយបន្ទាប់មកទឹកខ្មុំយើងហ្នឹងបាទនេះទឹកខ្មុំហ្នឹងទឹកខ្មុំហ្នឹងយើងយកមកលាបលាបលើវាបន្តិចមកយកវាទៅអាំងប្រហែល3នាទីទៀតទៅដើម្បីឲ្យទឹកខ្មុំហ្នឹងវាលាយចូលសាច់បាទលាយចូលសាច់លាយចូលឆ្អឹងហ្នឹងបាទឆ្អឹងជ្រូកហ្នឹងអូខេឥឡូវខ្ញុំយកទៅអាំងសិនបាទអាំង3នាទីទៀតអូខេបាទឆ្អឹងហើយណាបងប្អូននេះបាទឃើញទេបាទយើងដាក់បន្តយូរទៀតអាំង3នាទីដើម្បីឲ្យទឹកខ្មុំហ្នឹងវាយើងលាយចូលសាច់តិចណាបាទយើងត្រៀមដាក់ចានមកទំនោរមែនតែនហ្មងបានបើចូលចិត្តវីដេអូនេះសូមកុំភ្លេចចុចទាំង Subscribe ក្នុងក្រោមហើយចុចរំលឹកដឹងផងអូខេបាយបាយទាំងអស់គ្នាបាយបាយ